Welcome to Dariyara Official. Technologies and diverse entertainment. សួស្តីបងប្អូនទាំងអស់គ្នាដែលនិយមលេងនៅលើបណ្ដាញសង្គម YouTube ថ្ងៃនេះជួបជាមួយខ្ញុំទៀតហើយជាមួយនឹងរបៀបរក្សាសម្លេងចម្រៀងដែលយើងថតរួចនៅក្នុងកម្មវិធី Voloco វីដេអូលើកមុនខ្ញុំបានធ្វើការបង្ហាញតកតងទៅនឹងការថតចម្រៀងព្រមទាំងរៀបចំបាទជ្រើសរើសសម្លេង Reverb សេរីសម្លេងយ៉ាងណាខ្ញុំអត់អាចធ្វើជាប់គ្នាទាំងពីរបានដោយសារតែយើងអត់អាចថត screen record បណ្ដាថតចម្រៀងលើ Voloco បណ្ដាទេសម្បីតែឥឡូវនេះពេលដែលខ្ញុំថតចម្រៀងរួចនេះក៏ខ្ញុំអត់អាច play នៅក្នុងនេះឲ្យបងប្អូនស្ដាប់បានដែរលើកលែងតែខ្ញុំ save ហើយអញ្ចឹងរបៀប save នោះមុននឹងយើង save យើងត្រូវ play ស្ដាប់ថាតើសម្លេងបទចម្រៀងនឹងឮស្មើជាមួយ play ហើយឬនៅហើយសម្លេងបទចម្រៀងនឹងយើងដាក់ reverb ដាក់ effect នឹងប្រុសយ៉ាងណាអីយ៉ាងណាអញ្ចឹងទៅហើយចាំយើង save វាអញ្ចឹងរបៀបជ្រើសរើសវាមានកន្លែងដូចជាបាទមុនណានេះedit mode backing action edit skip back action edit play pause play pause អញ្ចឹងយើង play កន្លែងហ្នឹងមកវាដាតែដោយសារតែខ្ញុំថត screen record អត់អាចថត play បានទេកន្លែង key នេះ effect កន្លែងយើងធ្វើដូតង effect នេះកន្លែងយើងដាក់ reverb ដាក់អីអញ្ចឹងណាអញ្ចឹងវីដេអូមុនខ្ញុំបានបង្ហាញហើយហើយកន្លែង mix នេះកន្លែងយើងសេរី play នេះ mixer 90% មីក្រូ50% ហើយ play យើងដាក់តែ40ទេពេលដែលយើងថតចម្រៀងយើងបើក play អស់មកដាក់ 100% មកស្រួលស្ដាប់តែពេលថតហើយហ្នឹងគឺ play យើងដាក់50បានហើយបានវាស្មើគ្នាណាអញ្ចឹងកន្លែង play មានប៉ុណ្ណឹង EQ next EQ button mix EQ EQ mix effect bypass wrap បានជ្រើសរើស pop button moderate button parallel compression នេះដូចខ្ញុំយកនេះបានជ្រើសរើស pop នឹងយកសម្លេងហ្នឹងហើយខាងនេះ effect key crop button key effect button mix key and scale បងជីទម្លាក់ចុះកន្លែងចុងទេ edit effect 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 បានជ្រើសរើស pitch correction strength សូន្យកន្លែង 0% pitch correction នេះគឺខ្ញុំដាក់ 0% បានជ្រើសរើសHard tune. អានេះ hard. Hard tune បានជ្រើសរើស natural tune. តែយកល្អដាក់ natural tune វិញបងប្អូនប្រុសជា natural tune. នេះ natural tune នេះ natural tune. បានជ្រើសរើស hard tune. 0% natural tune របស់រំកិន 5% របស់រំកិន 5% ចុះឡើងប៉ុណ្ណឹងបានហើយ natural tune. ថយ natural tune ដូចប្រុសជាង hard tune ហ្នឹងអញ្ចឹងតែប៉ុណ្ណឹងទេ next.បាទ145ចុងក្រោយគឺកន្លែង save ប៊ូតុងអូខេ next អូខេ EQ mix key crop action edit skip back action edit play pause edit mode backing vocal sync ម៉ោង1នាទីម៉ោង10នាទី edit រំកិលឡើងលើម៉ោង55នាទី next please wait 25%របស់ដំណើរការ unit មួយទៀតតើ please wait processing audio yeah. cancel button ម៉ោង 5:17 នាទី cancel processing audio edit នេះឲ្យយើង play ម៉ោង 12 នាទីអត្រីតដាក់មកម៉ោង 12 នាទីអត្រីតមករំកិលឡើងលើ button ជំនួហូត្រជាអង្ខ្យល់ធ្លាក់ជើងភ្នំស្រនោះរឿងខ្ញុំរឿងទុំខ្លោចសាចិនធ្លាប់សង្ឃឹមបែរជាសោកាជួបគូសង្សារស្នេហាបាទលុះស្អាតមែនទេ skip to previous button play pause button លុះស្អាតបងទៅបងប្អូនបាទជិះស្រួលលុះស្អាតមែនទេសម្លេងស្មើគ្នាហ្មងសម្លេងអ្នកច្រៀងហើយភ្លេងអញ្ចឹងកន្លែងនេះដូចជាឲ្យ audio 001 wah pitch 0 edit name កន្លែងនេះគេឲ្យយើងកែឈ្មោះរំកិលឡើងលើតែខ្ញុំអត់កែទេខ្ញុំ save អញ្ចឹង play pause audio video save បាទ save យមក track save
Voloco. ទស្សនវិជ្ជាគេហទំព័រ Details. 6:45 ម៉ោង 6:45 ថយ Details percent.ចុះវាលោតគេហទំព័រ654នាទីគេហោះឥឡូវយើងសើបប៉ុណ្ណឹងយើងចូលទៅមើលឯកសារខ្ញុំមើលឯកសារខ្ញុំធៀបថ្មីមួយអូឌីយ៉ូខ្ញុំផ្ញើសម្បុកថយអូឌីយ៉ូឯកសាររូបអូឌីយ៉ូស៊ឺមី comma music បាក់ពីដងដើម្បី music នេះអូឌីយ៉ូ comma audio 001 watt pitch 000 temp music អូឌីយ៉ូដូចអត់ឃើញអូឡា Samsung music ប៊ូតុងអាក្រៅបង្ជី Audio 001 បាត់ប៊ូតុងថតលឺច្បាស់ល្អហើយតន់ភ្លេងទៀតបងប្អូនជំនូហូត្រជាអង្ខ្យល់ធ្លាក់ជើងភ្នំស្រនោះរឿងខ្ញុំរឿងទុំខ្លោចសាចិនធ្លាប់សង្ឃឹមបែរជាសោកាជួបគូសង្សារស្នេហាភពព្រៃវែងសៀមរាបឆ្ងាយពីគ្នានោះហើយមិនដាច់ងើកំក្រាំងឲ្យជួបគូគប់ថយបាទអញ្ចឹងខ្ញុំថតបានតែប៉ុណ្្នឹងទេអូឌីយ៉ូស្រីណាដូចខ្ញុំថយអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានតាមដានបាទវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់មានសំណួរបន្ថែមអាចខមមិននៅខាងក្រោមវីដេអូនេះសូមចុច Subscribe បន្ទាប់មកចុចលឺសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗ